อพยัคฆ์ได้จุมมีจิ้งจบังรลมันได้สมตอมจํานวนม่องนาล่ะเลิกนี่ประหารจะสะอาดสมรายนูคลางคลาให้เหมือนเตื้อบ้านจะดักจะสมตอมไปยังอย่างนี้บอกประกาศมาที่อมชาชีวิตนําก่อนเลยตะบงวิคลางคลาដោយសារតែវាចេះមន្តអាគមអាចជួយឲ្យសះសាហាយដេញតិចដេញខំដល់តបទូបង្គំតែប៉ុណ្ណោះតាមទូចុះយើងមានវិធីអីទប់ទល់ជាមួយវាទេទូបង្គំទើបតែដឹងថាការស្អាតចម្រាញ់នោះវាប្រើមន្តអាគមមួយថ្ងៃបានតែម្ដងទេតែបើយើងគិតរួចទៅពេលវាប្រើមន្តអាគមយើងវាសម្រុកចូលអាចទទួលជាជំនះហើយតាមទូតែពេលនេះលោកដែលចូលត្រូវតប្រងប្រយ័ត្នហើយចាប់យកទៅរស់ទីទេទទួលប្រតិបត្តិការទូលោកដឹងទេថាស្រ័យសម្រែនោះជានរណាទេសម្រាយតាមការស្នើសុំរបស់លោកដៃចូលភ្លៀងទៅទទួលព្រះវិជាក្រំទូលទូលបង្គំសូមក្រាបថ្វាយបង្គំលាព្រះអង្គអញ្ជើញចុះឲ្យបានជាជំនះ